lại cầm rõ trên tôi trong bông lại cái đó vui tao can là bạ tới nè chờ bạn tới rồi bông lạiนี่กระพงยมกระพงในกระไรแต่บองโอนกระพงดาเรงเរបาดตะบงดอกเบี้ยหนุ่มไหลรบรัตนกิริให้งานนี้จูบมวยบองได้เจียมาจ้ะยี่ห้อวีทีเจมส์สโตนบาดได้บองคือกอดมินลุตะบงดอกเบี้ยหนุ่มไหลรบขมายเยื้องคือตะบงรัตนกิริโปรแตมดองที่มีสู้บ้องบาจะมีสู้บางปอนดอกเนี่ยงานที่ได้ขยมจองนอมารอมบางปอนดอกเนี่ยมอเบอร์ในกาจิตะบงในรัตนกรีเอาดังท่าตาตะบงรัตนกรีเยอะมีประพบแบบน้าไอ้ทั่วไม่ตึบโรบิบาบ้านให้อะไรนั้นไงดิบ้านนอมย้อมหมอจกในกระไรตัวมองบ้านให้อะไรนั้นรัตนกรีโอ้ได้ทมเหมือนเต้นไปเธอไม่จะมือไม่จะดังหาได้นะเมียนตะบงหรืออดบ้าจีสำนวนได้ละจีสำนวนได้ขยมจองใจได้บางปอนออกเนี่ยปีระเบียบรถบงรัตนกรีเยอะในนี้ได้ยมจองนอมารอมบอปโอนบอเบอร์นการถบงรถหนักรีตามระเบียบจีตามโอไปได้ยืงไฟรถบงรถหนักรีตามโอจังยืงอาจจะรอตามประเภทศักษาตามสายตึกพวกอะไรคล้ายยืงอาจจะตัววิอันมีนตบงการนำมีนตบงยืงกระทักอะไรยังอาจยังมีนตบงไงโดยเฉพาะยืงหนึ่งสารบองធ្វើការរែងបាទតបរែងនឹងអាចមានត្បូងយើងរែងមើលបន្ទាប់ហើយយើងអាចនឹងមួយវិញទៀតយើងអាចជីកវានៅក្បែរម៉ត់អូនហ្នឹងជីកក្បែរម៉ត់អូនហ្នឹងក៏អាចមានត្បូងដែរបាទយើងអាចជីកសាក់លបងពេលដែលមានមកគ្រាប់ពីរគ្រាប់អូយើងគិតថានឹងអាចមានដែរចឹងយើងព្យាយាមរកទៀតហើយអ្វីដែលយើងធ្វើនេះលក្ខណៈស្នាតគ្រួសារខ្នាតតូចទេបាទចឹងបានន័យថាវារៀងកម្រណាបងបាទត្បូងវារៀងកម្រដោយសារមិនដឹងថាប្រហែលខ្សែទឹកដែលមានត្បូងនៅរតនគិរីបាទត្បូងរតនគិរីខ្ញុំពិតជាកម្របច្ចុប្បន្ននេះយើងពិបាករកអញ្ចឹងដោយបងប្អូនដែលកំពុងជីកនេះជាលក្ខណៈគ្រួសារខ្នាតតូចនេះពិបាកពេលខ្លះបានទូចបាទព្រោះនេះចាស់ស្ដែងវាជារឿងមួយពិបាកអានេះគាត់ចំណាយពេលមួយថ្ងៃណាបងយើងកំពុងតែថតវីដេអូនេះម៉ោង3បាទអ្នកខ្លះគាត់ចំណាយពេលមួយថ្ងៃហើយជួនកាលអត់បានខ្លះទៅបានមួយគ្រាប់ពីរគ្រាប់ទូចរបស់ធម្មជាតិរបស់ដែលកម្រពេលខ្លះយើងចង់បានដូចចិត្តយើងវាធ្វើអត់បានបាទប្រភេទត្បូងរតនគិរីគេហៅថាត្បូងអីសម្រាប់ត្បូងរតនគិរីយើងគេហៅឈ្មោះភាសាបរទេសថា blue zircon បងប្អូនដឹងទេថានៅលើពិភពលោក zircon មាន10ប្រទេសដែលមានប៉ុន្តែមានតែប្រទេសកម្ពុជាមួយដែលមានពណ៌ blue ស្អាតជាងគេអូពណ៌ទឹកសមុទ្របាទពណ៌ទឹកសមុទ្របាទព្រោះប្រទេសខ្លះអាចមានដែរមានពណ៌ត្នោតពណ៌លឿងពណ៌បៃតងប៉ុន្តែអត់មានពលូស្អាតដូចយើងហើយថែមទាំងពលឺស្អាតជាងគេទៀតអូដែលកម្រចេញទួញtrongត្បូងហើយគេទៅយូរទៅកាន់តែបាក់ទៅណាchờ bạn tới rồiត្បូងហើយអញ្ចឹងខ្ញុំសម័យថាថ្ងៃអនាគត10 20ឆ្នាំទៀតបើសិនជាយើងចង់បានក៏ពិបាកបាទដោយសារត្បូងវាអស់ហើយអត់កើតឡើងវិញទេសម្រាប់បងប្អូនដែលស្រឡាញ់ត្បូងដ៏កម្ររបស់ខ្មែរចង់បានត្បូង4-10គ្រាប់ទុកជាទ្រព្យសម្រាប់គ្រួសារពីហាង VT James Stone មានការបញ្ចុះតម្លៃរហូតដល់ 50% លើការច្នៃត្បូងថ្មីគ្រប់ប្រភេទហើយនៅថ្ងៃទី7 ទី 8 ខែមិថុនាហ្នឹងគឺយើងជួបគ្នាម្ដងទៀតជាមួយនឹងហាង VT James Stone នៅក្នុងផ្សារទំនើប Chip Mong 271 Mega Mall នៅក្នុងពិព័រណ៍បច្ចេកវិទ្យានិងយានយន្តដែលរៀបចំឡើងដោយបាក់សីមេឌាអញ្ចឹងសូមកុំភ្លេចណា promotion ពិសេសបញ្ចុះតម្លៃ 50% ទៅលើការច្នៃត្បូងថ្មីគ្រប់ប្រភេទសូមអញ្ជើញទៅទិញត្បូងធម្មជាតិនៅហាង VT James Stone ធានាថាត្បូងធម្មជាតិរបស់ខ្មែរ 100% តែម្ដង